សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្មែរ Cisco Learning អូខេហើយសម្រាប់វីដេអូថ្ងៃនេះខ្ញុំចង់បង្ហាញក៏ដូចជាណែនាំអ្នកទាំងអស់គ្នាតាក់ទងទៅនឹងរបៀបនៃការដំឡើង Secondary DNS លើ Windows Server 2016អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃមុនខ្ញុំក៏បានបង្ហាញអ្នកទាំងអស់គ្នាផងដែរតាក់ទងទៅនឹងរបៀបនៃការដំឡើង DNS ក៏ដូចជា manage DNS server នៅលើ Windows Server 2016អូខេអញ្ចឹងការវីដេអូមុនហ្នឹងខ្ញុំមានតែ server មួយទេដែលខ្ញុំតម្លើងវាជា AD ហើយ integrate វាជាមួយនឹង DNS server អូខេអញ្ចឹង in case ហ្នឹងបើសិនជា AD យើង down ឬមួយក៏ server ដែលដើរតួជា AD នឹង down DNS របស់យើងក៏ down ដែរអូខេអញ្ចឹងដោយសារតែយើងមានតែ server តែមួយអញ្ចឹងវាមាន service 2ក្នុងហ្នឹងអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងតម្លើង server មួយទៀតដែលដើរតួធ្វើជា secondary DNS អញ្ចឹង in case នេះគឺនៅពេលដែល server ដែលដើរតួធ្វើជា primary DNS down ក៏ user របស់យើងនៅតែ access មកកាន់ secondary DNS បានដែរអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាថាអ្វីដែលយើងត្រូវ ready ខ្លះអ្វីដែលយើងត្រូវតម្លើងអីខ្លះអូខេតាក់ទងជាមួយនឹង secondary DNS នៅលើវីដេអូថ្ងៃនេះអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងនឹងចាប់ផ្ដើមទាំងអស់គ្នាអូខេអញ្ចឹងសម្រាប់លើកថ្ងៃនេះយើងនឹងធ្វើការ testing នៅលើ Windows Server 2016ហើយអ្វីដែលយើង testing គឺទី1យើងនឹងធ្វើការនៅលើ server មួយដែលដើរតួធ្វើជា AD ហើយវា integrate ជាមួយ DNS ហើយ server មួយទៀតគឺដើរតួធ្វើជា AD ទី2ហើយវានឹង integrate ជាមួយ DNS ដែរដែលយើងនឹងត្រូវធ្វើការបង្ហាញដល់អ្នកនរគ្នានៅបន្តិចទៀតនេះតាក់ទងជាមួយនឹងការតម្លើង secondary DNS អូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចាប់តាមអ្នកនរគ្នាឥឡូវខ្ញុំចូលមកកាន់ server ដែលដើរតួធ្វើជា DNS ហ្នឹងសិនអូខេអញ្ចឹង server នេះគឺជា server ដែលខ្ញុំបានតម្លើងដំបូងបំផុតតាក់ទងជាមួយនឹង service DNS អូខេអញ្ចឹង server នេះអូខេឥឡូវខ្ញុំចូលមកកាន់ DNS សិនអូខេអញ្ចឹងនៅក្នុង server ហ្នឹងខ្ញុំបានបង្កើត zone មាន mylabka.com ហើយ testing.local អូខេហើយកន្លែងនេះគឺជាតាក់ទងជាមួយ reverse lookup zone ដែលវាកន្លែងដែលយើង store PTI record អូខេអញ្ចឹងកន្លែងនេះគឺកន្លែងដែលយើងបង្កើតតាក់ទងជាមួយនឹង a record cname record ហើយមានអីច្រើនហ្នឹងទៅអូខេអញ្ចឹងអ្វីដែលខ្ញុំធ្វើការច្រើនជាងគេគឺខ្ញុំតាក់ទងជាមួយនឹងការបង្កើត a record មិនថាយើង map IP ឲ្យ map internal IP របស់យើងនឹងឲ្យទៅ result ទៅជាឈ្មោះណាអូខេអញ្ចឹងយើងអាច access តាមជាឈ្មោះក៏បានអញ្ចឹងយើងមិនបាច់ចាំ access តាមជា IP អូខេអញ្ចឹង in case ហ្នឹងយើងអាច apply certificate នៅលើឈ្មោះហ្នឹងបានអូខេអញ្ចឹងអ្វីដែលសំខាន់គឺថ្ងៃនេះគឺយើងនឹងធ្វើការតម្លើង secondary DNS មួយទៀតអូខេបន្តមកទៀតយើងនឹងចាប់ផ្ដើម verify ថានៅក្នុងនេះវាមាន zone អីខ្លះអូខេក្នុងនេះដែលយើងមើលណាអូខេអញ្ចឹងតើនៅលើ secondary DNS វាមាន zone នឹងដែរអត់អូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមបងប្អូនគ្នាអ្វីដែលសំខាន់គឺអ្នកនរគ្នាចូលមកកាន់ server ទី2អូខេបន្តមកទៀតនៅអ្នកនរគ្នាត្រូវតែ make sure ថាអ្នកនរគ្នាត្រូវតែ server ដែលអ្នកនរគ្នាតម្លើងថ្មីហ្នឹងឬមួយក៏ server ដែលយើងត្រូវតម្លើងវាជា service DNS ហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវតែ make sure ថា server ហ្នឹងវាអាច communication ជាមួយនឹង primary server ហ្នឹងបានអូខេឥឡូវខ្ញុំចូលកន្លែងនេះសិនអូខេអញ្ចឹងអ្នកនរគ្នាមកមើលកន្លែងខ្ញុំចុច close ទៅខ្ញុំចុចកន្លែង start ខ្ញុំចូល server manager តែម្ដងអ្នកនរគ្នាចុចកន្លែង tool នេះអញ្ចឹងវាអត់មាន service តាក់ទង DNS ណាអូខេអញ្ចឹងវាមានតែ service តាក់ទងជាមួយនឹង active directories domain and computer អញ្ចឹងសម្រាប់វីដេអូមុនខ្ញុំក៏បានបង្ហាញដល់អ្នកតាក់ទងជាមួយនឹងការដំឡើង secondary domain controller ឬក៏ additional domain controller អូខេអញ្ចឹងជាថ្ងៃនេះគឺតម្លើង secondary DNS វិញម្ដងអូខេអញ្ចឹងឥឡូវខ្ញុំធ្វើការ verify តិចថា IP វាប៉ុន្មានអូខេអញ្ចឹង IP របស់វាហ្នឹងដែលដើរតួធ្វើជា secondary DNS គឺជា server ថ្មីហ្នឹងគឺ IP វាលេខ100អញ្ចឹង IP primary 101ណាអូខេ101អូខេអញ្ចឹង IP របស់ primary គឺ102ច្រឡំ102 100អូខេ100ណាអូខេនេះគឺជា IP របស់ server នេះ server លេខ1នេះចង់ឥឡូវខ្ញុំចូលមកកាន់ server ហ្នឹងវាយ IP config អូខេជាង IP វាលេខ100ណាអូខេបន្ត
បន្តមកទៀតអ្នកទាំងអស់គ្នាចូលមកអូខេឥឡូវខ្ញុំខ្លុះនេះសិនអ្នកអត់ចុចសរសរ start ហើយសរ a អហើយ y n cpa.cpl អូខេអញ្ចឹងយើងទៅមើលថាnetwork card វាបានដាក់ DNS ហើយនៅអូខេអញ្ចឹងអូខេអានេះខ្ញុំដាក់ 192.168.10.101 មួយទៀតនេះអូខេអញ្ចឹង server នេះគឺជា server ដែលដើរតួអាលេខ100នេះគឺជា server ដែលដើរតួធ្វើជា AD ផងធ្វើជា DNS ផងអញ្ចឹង server អង្កុំនេះគឺជា server ដែលយើងត្រូវតម្លើងវាជា secondary DNS អានោះលេខ101ណាអូខេអញ្ចឹងជាជាក់ស្ដែងវាគឺមានតម្លើង service AD មួយដែរនៅក្នុង server ហ្នឹងណានេះ server លេខ2នេះគឺវាមាន service AD មួយដែលយើងបានតម្លើងពីវីដេអូថ្ងៃមុនហ្នឹងគឺតាក់ទងជាមួយនឹងការតម្លើង secondary DNS secondary domain ហ្នឹងអូខេចឹងឥឡូវយើងដាក់ IP របស់ខ្លួនឯងមួយអានេះគឺជា IP របស់ primary នេះគឺជា IP របស់ server ខ្លួនឯងហ្នឹង server លេខ2ហ្នឹងអូខេចឹងអ្នកនរគ្នាត្រូវដាក់ហ្នឹងណាអូខេមកខ្ញុំ close អូខេចឹងអ្វីដែលយើងត្រូវ verify គឺមានប៉ុណ្្នឹងទេសំខាន់វាយើងអាច ping ស្គាល់គ្នាហើយយើងដាក់ IP DNS សម្រាប់ primary secondary ទៅហើយសម្រាប់ primary ដូចគ្នា primary ក៏មានវាក៏ត្រូវមាន IP របស់អូខេចឹងអានេះយើងដាក់ដូចគ្នាមកអូខេប៉ុណ្ណឹងមកស្គាល់ហើយអូខេឥឡូវយើងចាប់ផ្ដើមទៅធ្វើការទាំងអស់គ្នាឥឡូវខ្ញុំបើក primary សិនអូខេឥឡូវយើងតម្លាក់អស់មកអូខេឥឡូវយើងចាប់ផ្ដើមចូលមកកាន់ server ទី2យើងចាប់ផ្ដើមធ្វើការតម្លើងទាំងអស់គ្នាណាតាក់ទងជាមួយ secondary DNS ចុច server manager គេចឹងអ្នកនរគ្នាអាចធ្វើការ like ធ្វើការ add like rule and feature នេះក៏បានឬមើលកន្លែង manage នេះក៏បានណាគេដូចគ្នាទេឥឡូវខ្ញុំធ្វើការ like ចុច like add and rule នេះមកចុច next គេឡើយនេះអ្នកនរគ្នាthíchយកពាក្យថា DNS server ណាតិចមកហើយ add feature ហើយ next ទៀត next កន្លែងនេះអ្នកនរគ្នាthíchឲ្យវា restart ដើម្បីឲ្យវា take effect ណាអញ្ចឹងពេលដែលយើងតម្លើង switch យើងឲ្យវា restart មួយទៅអូខេអញ្ចឹងអ្នកនរគ្នាធ្វើការរងចាំតិចទៅបន្ទាប់ពីវាតម្លើង service តាក់ទងជាមួយ DNS server នេះរួចរាល់ហើយអញ្ចឹងយើងនឹងចាប់ដើមទៅ verify នៅលើ primary DNS ហើយនិង secondary DNS អូខេតើវាមាន zone ដូចគ្នាអត់តមកទៀតយើងចាប់ដើមធ្វើការបង្កើត record មួយមកហើយ verify ថាពេលដែលយើងបង្កើតនៅលើទី1ទី2មានអត់អញ្ចឹងនៅពេលដែលយើង delete វា delete អត់អញ្ចឹងពេលដែលយើងបង្កើតនៅលើទី2ទី1មានអត់អូខេអញ្ចឹងក្នុង case នេះគឺ DNS របស់យើងគឺដើរតួធ្វើជា active ណាអូខេអញ្ចឹងកន្លែងនេះវាដាក់ install គេ success close វាមកអូខេតោះមកទៀតខ្ញុំធ្វើការ restart វាមួយទៅតាមពិតតម្លើង DNS វាអត់ត្រូវការ require ណាបើសិនជាវា require វានឹង auto restart ឲ្យយើងព្រោះយើង tick អាកន្លែង auto restart if require គេបន្តខ្ញុំ restart វាទៅដើម្បីឲ្យវាដើរ smooth ចឹងណាអូខេអូខេឥឡូវយើងចូលមកកាន់ server ទី2អូខេឥឡូវយើងចូលមកកាន់ server ទី2យើងធ្វើការ login អូខេឥឡូវយើងចាប់ផ្ដើមចូលមកកាន់
vì bây giờ dân login phím bên đường auto start up server manager chắc là lại này ở này ai start up các bạn start up các bạn xài lên này ở kia